យមរាជតែងតែសួរសំណួរមួយដែលមានក្នុងទេវទូតសោតគឺសំណួរសួរដូចគ្នាទាំងអស់យាយណាក៏គេសួរអញ្ចឹងតាណាក៏គេសួរអញ្ចឹងបើអាត្មាទៅដល់នោះក៏គេសួរអញ្ចឹងដែរអ្នកណាឆ្លើយរួចសំណួរចុងក្រោយនេះចេញត្រឡប់មកវិញបានបើអ្នកណាឆ្លើយមិនរួចនៅនងតទៀតហើយឥឡូវអាត្មាដឹងចម្លើយហើយញោមណាចង់ដឹងអាត្មាប្រាប់បើញោមណាមិនចង់ដឹងអាត្មាមិនខ្ចីប្រាប់ទេទុកចេះតែម្នាក់ឯងបានណាយមរាជសួរសោតឲ្យយមរាជស្ដាប់ញោមចង់ដឹងដែរអត់អីញោមញាតមិនបាច់ចង់ដឹងអីទេព្រោះញោមញាតមិនត្រូវទៅកន្លែងនោះឯងញោមញាតសិតតែទៅឋានសួគ៌តាយមរាជសួរថាអញ្ចេះយាយតាកាលនៅជាមនុស្សដែលឃើញទេវទូតដែរឬទេឆ្លើយម៉ាំងថាធ្លាប់ឃើញទេវទូតមានប្រមាណអីខ្លះរាប់ប្រាវឲ្យស្ដាប់ទេវទូតយើងមាន5ខុសពីទេវទូតព្រះអង្គចេញបួសមាន4នេះ5នោះស្អីខ្លះទី1កូនងាកូនក្មេងតូចទី2មនុស្សចាស់ទី3មនុស្សឈឺទី4មនុស្សស្លាប់ទី5អ្នកទោសតែប៉ុណ្ណឹងឯងញោមចម្លើយកលឹះសំខាន់តែប៉ុណ្ណឹងឯងឆ្លើយរួចតែប៉ុណ្ណឹងគេបញ្ជូនឲ្យមកកើតជាមនុស្សទេវតាវិញហើយហើយបើឆ្លើយរួចឆ្លើយមិនរួចទេតក់នៅក្នុងតទៀតហើយនិយាយថាមិនក៏ស្រួលម្លេះទេគុណតែតែប្រហែលម៉ាត់ហ្នឹងមិនក៏ស្រួលម្លេះបើស្រួលអញ្ចឹងខ្ញុំកណានទិញឲ្យចាំយមរាជសួរសូត្រឲ្យយមរាជស្ដាប់តែហ្មងថាមិនមែនស្រួលទេតាមពិតពិបាកលោកថាតលតែយើងពិចារណាធម៌បាននឹកឃើញចារណាធម៌អាមិនទៀតហើយថាកូនក្មេងតូចកូនងាហ្នឹងបល័យគេហៅជាតិនាំឲ្យកើតមកហ្នឹងជាតិជារាព្យាធិមរណៈបល័យគេថាអញ្ចេះបើយើងនិយាយជាខ្មែរកើតចាស់ឈឺស្លាប់វាតលតែមានកើតហ្នឹងបានវាចាស់នេះបើកុំតែមានកើតមិនចាស់ហើយតែចាស់ហើយកិច្ចមិនរួចពីឈឺទេវាគ្រាន់តែមុនហើយក្រោយបើព្រះយើងឈឺដែរណាញោមណាម្លោះហើយតែចាស់ហើយតែងតែមានឈឺហើយបន្ទាប់ពីឈឺអាហ្នឹងស្អីគេស្លាប់ណឃើញទេអញ្ចឹងកើតចាស់ឈឺស្លាប់វាដេញតគ្នាអញ្ចឹងនឹងធរអញ្ចឹងអត់មានពីណាមកដាក់ទេគឺធម្មជាតិអញ្ចឹងមកតែម្ដងហើយចុះអ្នកទោសមកពីអីញោមណាឆ្លើយត្រូវជូនពិន្ទុមួយលានអ្នកទោសដែលគេយកទៅដាក់ក្នុងពន្ធនាគារក្នុងគុកតើមកពីអីញោមញោមណាឆ្លើយត្រូវជូនពិន្ទុមួយលានញោមណញោមឆ្លើយត្រូវតាអ្នកខ្លះថាលួចគេអ្នកខ្លះថាវាយគេអ្នកខ្លះថាធ្វើចេះធ្វើចោះបើយើងគិតទៅថាច្បាប់ព្រំមិនតាន់កម្រះប៉ុណ្ណេះក្រមព្រំមិនតាន់កម្រះប៉ុណ្ណេះច្បាប់រដ្ឋធម្មនុញ្ញទាំងអស់យើងធ្វើខុសរាប់ពាន់មេត្រានោះក្លាយជាអ្នកទោសហើយបាទដល់ឲ្យវាច្រើនពាន់មេត្រាពេកអង្គការសហប្រជាជាតិក៏ស្វែងរកច្បាប់ដែលមាននៅក្នុងសមាជិកអង្គការសហប្រជាជាតិរាប់រយប្រទេសហ្នឹងស្វែងរកមើលអាច្បាប់ប្រទេសណាដែលដាក់ខ្លីជាងគេឲ្យក្តោបបានគ្រប់ប្រទេសមើលរកអាណាដែលខ្លីជាងគេស្រាប់តែរកឃើញច្បាប់ព្រះគឺសិល5 5មាត្រាអានេះក្រមព្រំតនអានេះព្រំតនអានេះរដ្ឋប្រវេណីអានេះរដ្ឋធម្មនុញ្ញសិតតែរាប់ពាន់មេត្រាធ្វើទៅខុសច្បាប់និយាយដោយខ្លីមកពីដាច់សិល5កាន់អា5មាត្រានេះឲ្យទៅជាប់គ្មានទេរួចអារាប់ពាន់មេត្រានោះរាប់រយមេត្រានោះអញ្ចឹងអារាប់រយមេត្រានោះវាដាច់មកពីដាច់សិល5ទេមកពីដាច់អា5មេត្រាទេអង្គការសហប្រជាជាតិឃើញថាកាន់តែសិល5យកអា5មេត្រានេះមកគោរពហើយថែមអាមិន